Hello សួស្តីអានេះគឺយើងមកជាមួយនឹង Minecraft ទៀតហើយចឹងគឺថាមកថ្ងៃនេះគឺថាមាន mod អីមួយចង់បង្ហាញតោះឥឡូវមកខាត់ពេកយើងទៅមើលតគ្នាអា mod ហ្នឹងគឺជា mod អីគេចឹង mod ថ្ងៃនេះគឺមានឈ្មោះថា Tectonic ចឹង mod Tectonic ហ្នឹងគឺវាកែប្រែទៅលើ world របស់យើងក៏វាកែប្រែទៅលើការ regenerate world មកថ្មីតែធ្វើឲ្យ world របស់យើងវាមានលក្ខណៈ low ជាងមុនណាដូចជាភ្នំដូចជាអីវាមានលក្ខណៈធំឲ្យខ្ពស់ជាងមុនចឹងទៅដូចជាដើមឈើដូចជាអីក៏វាមានលក្ខណៈផ្នែកខុសពីមុនណាហើយវាក៏កែប្រែជាមួយនឹង bio មួយចំនួនផងដែរនិយាយរួមគឺ world Minecraft របស់យើងគឺវា generate មកថ្មីហ្មងដែលវាមើលទៅគឺវាមានលក្ខណៈធំទូលាយជាងមុនដែលមើលទៅគឺវាមានទេសភាពប្លែកជាង Minecraft ធម្មតាដូចភ្នំដូចអីចឹងគឺវាមានលក្ខណៈធំជាងដូចដើមឈើដូចអីចឹងគឺវាកែប្រែទាំងអស់ចឹងបើយើងដាក់ជាមួយនឹង mod ហ្នឹងហើយយើងដាក់បូកជាមួយនឹង shader បូកជាមួយនឹង resource page ទៀតណាគឺថាវាស្អាតខ្លាំងមែនតើប៉ុន្តែគឺវាបញ្ហាមួយគឺថាចឹងអានឹងគឺជាបញ្ហាចម្បងដែលយើងអត់ចង់ជួបទេចឹងដើម្បីដោះស្រាយជាមួយនឹងបញ្ហាចម្បងហ្នឹងចឹងនៅពេលដែលយើងប្រើ mod ហ្នឹងគឺយើងអាចដាក់ជាមួយនឹង shader ស្រាលទៅដូចជា community shader អញ្ចឹងទៅដាក់ shader ស្រាលបានហើយចឹងមកដាក់ shader ធ្ងន់វាអាចនឹងគាំងឬក៏តាក់ឬក៏លេអាកាសទេហើយជាមួយនឹងបញ្ហាធ្ងន់ហ្នឹងគឺថាឆេះកុំព្យូទ័រតែម្ដងឥឡូវមើលទេសភាព mod ហ្នឹងលេងសិនណាចឹងអូខេឥឡូវបន្ទាប់ពីមើលជាមួយនឹងទេសភាពហ្នឹងហើយមិនដែរមានអារម្មណ៍ថាចង់ដាក់លេងអត់ចឹងមកចំណាប់អារម្មណ៍ចង់ដាក់ជាមួយនឹង mod នឹងលេងចឹងលេងខ្ញុំបានដាក់នៅកន្លែង comment ចឹងអាចចូលទៅ download បានក៏ប៉ុន្តែសូមបញ្ជាក់គឺ mod នឹងគឺសម្រាប់ជាមួយនឹង Minecraft Java មិនមែនលើ Minecraft Bedrock ទេចឹងសម្រាប់ Minecraft Bedrock គឺដាក់បានទេគឺដាក់បាននៅ Minecraft Java ទេចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេហើយមុននឹងទៅកុំភ្លេចជួយ sub មួយផង subscribe